ចិនសុបឲ្យមកខ្ញុំប្រាប់ខ្ញុំហើយប្រាប់ប្រធានឲ្យហៅខ្ញុំនិងប្រធានឲ្យប្រធានហ្នឹងទៅជួបមេជួបចិន ឯងវល់វល់អញស្រាប់មិនយល់ឯងនិយាយថាថ្មីមើលស្អីសុបហៅឯងហៅធានហៅសុបហៅចិនអីជួបធានជួបអីអញអត់យល់វល់អញស្រាប់អត់ចូលហ្មង ខ្ញុំយល់តើគាត់ឲ្យប្រធានហ្នឹងទៅជួបមេឲ្យខ្ញុំប្រាប់ផ្ដាំតាមខ្ញុំឲ្យខ្ញុំហ្នឹងប្រាប់ប្រធានឲ្យប្រធានហ្នឹងទៅជួបចិនជួបមេផ្ដាំតាមខ្ញុំឲ្យខ្ញុំទៅជាមួយប្រធានប្រធានជួបមេ អូ បាទ ចិនហៅសុបសុបហៅ ចិន ចិន ចិនហៅប្រធានប្រធានហៅ ហៅជើ អញ្ចឹងប្រធានជេរចិនចិនទៅឲ្យប្រធានហ្នឹងទៅជេរចិន អញអត់យល់ ខ្ញុំអត់យល់ដែរហ្នឹងទៅមួយគ្នាមកបើបងជ័យមកប្រាប់អញ្ចឹង ទៅទៅទៅ កាត់ទៅកាត់ទៅ កាត់បើខ្ញុំកាត់បើតតតត ជួបចិនជួបប្រធានប្រធានឲ្យចិនខ្ញុំហ្នឹងជួបមេហៅមេប្រធានទៅជួបស្តុបនឹងចិន ហ្នឹង មកស៊ីមកហ៎ទីទី គាត់ថាតែឯងទៅប៉ុណ្ណាទៅកើតដែរគាត់ប៉ុណ្ណាក៏ចិនឲ្យជេរខ្ញុំដែរពេលខ្ញុំបរៀនយកចិត្តទុកដាក់អត់ មកស៊ីមកទីទីទី គាត់ថាបើទៅមិនកើតទេដាក់ក្តារលើឡើងទៅម្ដងហើយម្ដងទៀត អាងអីជេអាងអីជេចា អី មេហៅ មេហាញតអី ហៅទៅចែកប៊ូស្រងគាត់ចែកប៊ូស្រងផឹកឲ្យយើងមានកម្លាំងដេយកចំនួន មែន មែនតា វាមិនដែរឡា ចិនក៏នៅនឹងដែរចិនទៅចែកចិនជួយឲ្យយើងផឹកមកទៅគាត់នៅនឹង មែន ទៅចែកដដែលនៅគាត់នៅហ្នឹងណែចេចេ ទីទីអត់បែកចំនួន ចៃ ចាំក ចៃថាអាជ័យទៅហាខ្ញុំថាចៃចែកប៊ូស្រងហ៎ អេអញស្អីគេចែកមួយស្រង់ទៅរលួយទីផឹកខ្លួនឯងបានផងចិនប៉ុននៅហ្នឹងមកចែកមួយស្រង់ឲ្យគេ មិនមែនអូខេ រលភេសជ្ជៈមួយស្រង់ ចិត្តអឺវាថាហៀឲ្យចែងចែក ចែកស្អីបានផឹកអត់មានយកមកផឹកឯណាលាក់ផឹកបានតែអញទេទៅកន្លែងអញនិយាយកាងារ នេះទេអត់ឡើយទេ នៅវាឈួតអីទៀត គូតអីវាអញមិនបានហៅផងព្រោះចិនជេរក្បាលណា ទីទីអត់មានចំនួនណាអត់ឡើយ អូនប្រធានហៅអូសុបឲ្យបងមកប្រាប់អូនឯងឲ្យទៅហៅប្រធានអញញ៉ៃមែនអាបងអាហ្នឹងវាតែអញ្ចឹងរោងចាក់ប្រាប់តតគ្នាអញ្ចឹងខុសខុសទៅទាំងអស់គ្នាយកទៅមក អាណាហៅអាណា សុបចិនឲ្យបងមកប្រាប់អូនឯងទៅហៅប្រធាន អូយល់ហើយ បាទ បាទបាទបាទ ចាំចាំទៅ បាទ ចាមេហៅទៅយមរង្វាន់ថ្ងៃហ្នឹងថ្ងៃពិសេសថ្ងៃសៅរ៍អាទិត្យចឹងហ្នឹងសៅរ៍អាទិត្យ បងចិនប្រធានឲ្យហៅសុបឲ្យខ្ញុំទៅហៅប្រធាននេះ ស៊ុបឲ្យបងមកហៅអូនឯងឲ្យឲ្យអូនឯងទៅប្រាប់ប្រធានទៅហៅប្រធានឲ្យស៊ុប អឺ ចឹងទៅទៅយើងទៅទៅទាំងអស់គ្នាទៅថ្ងៃថ្ងៃនេះថ្ងៃថ្ងៃពិសេសតែខ្ញុំពិសេសពិសេសទាំងអស់គ្នាឯង បាទទៅអីចឹង ទៅគាត់ហៅខ្ញុំហើយគាត់ឲ្យមកប្រាប់គាត់ឲ្យទៅហៅទៅកែចេឲ្យតែបកែចេអញ្ចឹង បងប្រធានអឺអឺមិញបងជ័យប្រាប់ខ្ញុំថាអឺចិនសុបឲ្យមកខ្ញុំប្រាប់ខ្ញុំហើយប្រាប់ប្រធានឲ្យហៅខ្ញុំនិងប្រធានឲ្យប្រធានហ្នឹងទៅជួបមេជួបចិន ឯងវល់វល់អញស្រាប់មិនយល់ឯងនិយាយថាថ្មីមើលស្អីសុបហៅឯងហៅធានហៅសុបហៅចិនអីជួបធានជួបអីអញអត់យល់វល់អញស្រាប់អត់ចូលហ្មង ខ្ញុំយល់តើគាត់ឲ្យប្រធានហ្នឹងទៅជួបមេឲ្យខ្ញុំប្រាប់ផ្ដាំតាមខ្ញុំឲ្យខ្ញុំហ្នឹងប្រាប់ប្រធានឲ្យប្រធានហ្នឹងទៅជួបចិនជួបមេផ្ដាំតាមខ្ញុំឲ្យខ្ញុំទៅជាមួយប្រធានប្រធានជួបមេ អូ បាទ ចិនហៅសុបសុបហៅ ចិន ចិន ចិនហៅប្រធានប្រធានហៅ ហៅជើ អញ្ចឹងប្រធានជេរចិនចិនទៅឲ្យប្រធានហ្នឹងទៅជេរចិន អញអត់យល់ ខ្ញុំអត់យល់ដែរហ្នឹងទៅមួយគ្នាមកបើបងជ័យមកប្រាប់អញ្ចឹង ទៅទៅទៅ កាត់ទៅកាត់ទៅ កាត់បើខ្ញុំកាត់បើតតតត ជួបចិនជួបប្រធានប្រធានឲ្យចិនខ្ញុំហ្នឹងជួបមេហៅមេប្រធានទៅជួបស្តុបនឹងចិន ហ្នឹងអាចៃស្អីកោពេញហ្នឹងរត់ចាក់ទៀតហើយអញពលវល់នេះចិនមកពឈរជេរក្បាលទៅកន្លែង គ្មានចំនួនគ្មានចំនួននេះមិនមិនមកគេ តែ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 វាដឹងហ្នឹងវាជេរទៀតហើយទៅលឿន មិនមែនឡោះ បងថាអាពេលថាចិនហៅសុបសុបហៅធានធានហៅមកជួបណាខ្ញុំអត់យល់ហើយខ្ញុំមែន ហើយស្អីពោះឯងហ៎ឯងមិនបានហៅទេ បងបងគេហៅបងបង អាហ្នឹងអាចៃហ្នឹងមែនណាវល់ពេញហ្នឹងហើយវល់ចំនួនបញ្ញាប់ចាញ់ហ៎ គាត់បានហៅខ្ញុំអីយោ អត់ទេទៅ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  អើបាយចំនួនអូបាយបាយ អត់មានបានហៅទេ បងបងបងបាយចំនួន ពោះអាចំនួនចេញបញ្ញាប់ផងហើយស្អីហើយទៀតហើយ ខ្ញុំទិញប៊ូស្រងឲ្យ ហើយឯងតិចច្រើនហើយចិនចាប់ងាប់ឡើយពោះជេរអញមួយថ្ងៃហើយ អូយមិញហ្នឹងអាជ័យនិយាយថាឲ្យខ្ញុំទៅហៅប្រធានហៅចិនឲ្យជួបប្រធានប្រធានឲ្យប្រធានហ្នឹងឲ្យនាំខ្ញុំមកជួបហៅប្រធានមកជួបមេ អញមិនបានហៅទេហើយវាដើរហៅវល់ពេញហ្នឹងហ្នឹងហើយ នោះណាហៅតិចទៀតវាទៅហៅអ្នក office មកជួបមេឯងទៀត ហើយអ្នក office មកទេស្អី ដឹងវាដើរគោ ហើយតិចស្អីមកច្រើនម៉េះ ខ្ញុំទិញប៊ូស្រង ទិញមកកំប៉ុងបានហើយមែននេះមែនផឹកមកកំប៉ុងកំប៉ុងនេះ មិនមែនខ្ញុំចង់ទិញតិចទេប៉ុន្តែខ្ញុំហូបដល់ខ្ញុំហូបតែមកកំប៉ុង អើ ឆ្ងាញ់មានកម្លាំងតងាទេប៉ុន្តែខ្ញុំឃើញនេះប៊ូស្រងឥឡូវគេគេចាប់ផ្ដើមដករង្វាន់សេងខ្ជូសេងខ្ជូចេញដករង្វាន់អរគុណចេញបាទគេដកចេញអស់ហើយអញ្ចឹងគេគេដាក់គេដាក់រង្វាន់ខាប់ដូចទឹកគ្រឿងមកអញ្ចឹងអញ្ចឹងកោះមកត្រូវរង្វាន់សុតហ្មងអត់មានខុសទេ មានរង្វាន់មែនអូនណា មានតាំងសថីក្មេងមានរង្វាន់អ្នកចិត្តខាង រង្វាន់អ្នកចិត្តខាងទៀត ចិត្តខាង168ដុល្លារគុណនឹង10ទុយលុយណានេះនេះមេឯងមើលក្រុមហ៊ុននេះក្រុមហ៊ុននេះ លុយមែន នេះនេះមេឯងមើលតំណាងក្រុមហ៊ុនប៊ូស្រងប្រកាសជាផ្លូវការប៊ូស្រងដកក្រវិលកំប៉ុងសែងខ្ជូនេះឃើញអត់ ដកទាំងអស់ចាញ់ ដកដកដាក់តាត្រូវមកសុតហ្មងអញ្ចឹងបាទហូបប៊ូស្រងរសជាតិដិតឆ្ងាញ់មានកម្លាំងធ្វើការបានទាំងវ៉ាន់សុតមានសថីក្មេង168ដុល្លារគុណនឹង10អា168ដុល្លារហ្នឹងវ៉ាន់អ្នកចិត្តខាងល្អ ចា បាទ ច្រើនណាស់ណារង្វាន់ អានេះអ្នកចិត្តខាងល្អមិនដូចអ្នកចិត្តខាងផ្ទះយើងមិនទេ អឺមែនណា នេះនេះអ្នកចិត្តខាងល្អបើត្រូវអ្នកចិត្តខាងល្អហ្នឹងបាន168ដុល្លារគុណនឹង10 ចាំឯងទិញមកច្រើនមែនទៅចាយចាយតែមកកំប៉ុងបានហើយទុកទៅចាយគ្នាយើងណា បាទដោយសារខ្ញុំទិញច្រើនដោយសារអញ្ចឹងឃើញប៊ូស្រងដាក់រង្វាន់មកសុតអញ្ចឹងបាទខ្ញុំទិញហ្នឹង អរគុណណាស់ណា គឺអត់មានអរគុណទេប៊ូស្រង អរគុណណាស់ណា គឺអត់មានអរគុណទេ